សម្ដេចបងប្អូនសាចូលរួមរំលឹកទុកយ៉ាងក្រៀមក្រំនៅក្នុងហេតុការលិចទូកចំឡងដឹកសេះកាលពីជំនាញ់ចាព្រមសបយើងនេះគឺជារារមួយដ៏គួរអរន្ធត់និងសោកសង្រែងខ្លាំងមែនតែនតេតុងទៅនឹងករណីក្មេងសេះសាលាចាដែលគាត់បានជីកទូកឆ្លងចាតទៅរៀនណាបងប្អូនតាមដែលដឹងមកនោះដូចជាគាត់ចេញពីឯងខ្មែរឲ្យហើយតែរៀនភាសាអង់គ្លេសបន្តទៀតចាហើយក៏ជួបឧបដហេតុលិចទូកចាធ្វើឲ្យស្លាប់បាត់បង់ជីវិតអស់ច្រើនខ្លាំងមែនតែនបងប្អូនណានៅលើ នោះដូចជាគ្នា15 16អ្នកណាចាអញ្ចឹងឥឡូវនេះយើងចូលទៅលម្អិតនៅរឿងរ៉ាវនេះជូនទៅកាន់លោកអ្នកតាមម្ដងហើយកុំភ្លេចចូលរួមជួយ Share ទាំងអស់គ្នាហាងពេជ្រដាណ Atri មានលក់ពេជ្រមាសនិងផ្លាទីនគ្រប់ប្រភេទហាងពេជ្រដាណ Atri តិញស្រួលលក់ស្រួលអាហារបំពេញស្រាយសមុទ្រធម្មជាតិ NNP ចែករង្វាន់ម៉ូតូរហូតដល់ចំនួន2000គ្រឿងស្រាយសមុទ្រធម្មជាតិ NNP បានទាំងសុខភាពល្អបានទាំងរង្វាន់ នៅយប់ថ្ងៃទី13ខែតុលាឆ្នាំ2022មានករណីលេចទុកដៅនៅក្នុងស្រុកលើកដែកដែលបានកើតហេតុការពេលវេលាម៉ោង19:00នាទីស្ថិតនៅចំណុចទុកដៅតតឹងស្ថិតនៅក្នុងភូមិកោះចម្រើនឃុំកំពុងភ្នំស្រុកលើកដែកខេត្តកណ្ដាលទន្ទឹមតែនឹងរឿងនេះនៅព្រឹកថ្ងៃទី14ខែតុលាឆ្នាំ2022នេះតាមរយៈភេកផ្លូវការនាយករដ្ឋមន្ត្រីនៃកម្ពុជាសម្ដេចនាយកហ៊ុនសែនបានបងអស់សារចូលរួមរំលែកទុកបែបនេះថាខ្ញុំ សូមចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំបំផុតជាមួយនិងបងប្អូនក្រុមគ្រួសារដែលបានបាត់បង់កូនៗនិងចៅចៅជាទីស្រឡាញ់នៅក្នុងឧបតវហេតុលិចទឹកចំឡងដឹកសះសានុសះចេញពីសាឡាទៅផ្ទះស្ថិតនៅក្នុងឃុំកំពង់ភ្នំស្រុកលកដែកខេត្តកណ្ដាលកាលពីយប់ថ្ងៃទី13ខែតុលាឆ្នាំ2022ដែលបានបាត់ដាល់ឲ្យស្លាប់ជាច្រើនអ្នកនិងមួយចំនួនទៀតត្រូវបានសង្គ្រោះបន្តនៅមន្ទីរពេទ្យនិងមួយចំនួនទៀតនៅកំពង់បាត់ខ្លួននៅឡើយចំពោះរឿងនេះសម្ដេចបានសូមឲ្យសម្ដេច កាក់នឹងអាញាធរពពន់ទាំងអស់ចូលរួមបន្តស្វែងរកអ្នករងគ្រោះនិងចូលរួមដោះស្រាយជួយដល់បងប្អូនក្រុមគ្រួសារនេះសពនិងជន់រងគ្រោះឲ្យបានទាន់ពេលវេលាដល់ល្បាក់នេះបំផុតនិងសូមឲ្យបងប្អូនប្រជិះប្ររដ្ឋជាពិសេសអ្នកដែលរស់នៅតាមមាត់ទន្លេមានការប្រុងប្រយ័ត្នខ្ពស់ក្នុងពេលដែលស្ថានភាពទឹកជំនន់កំពុងកើនឡើងចាសប្រហែលជាដូចជាបានដឹងជាបឋមមោនោះចាសក្មេងដែលជិះនៅលើទុកនោះដូចជា15 16នាក់ចាសហើយដូចជាមានរស់ជីវិតនោះគឺ5នាក់ ចាហើយ슬ាប់ច្រើនអ្នកដែរដូចជាបាត់ខ្លួនពីរអ្នកទៀតរអត់ទាន់ឃើញណាបងប្អូនណាប្រមសបជាងអ្នកគាត់តែងតែតាមបានរឿងនេះតាំងពីយុគមុនមកណាបងប្អូនណាគឺបងប្អូនយើងគាត់ចូលរួមសោកស្ដាយច្រើនខ្លាំងមែនតើហើយក្មេងៗធំៗមកបងប្អូនហើយចាហើយមិនដឹងជាស្ថានភាពពេលហ្នឹងវាយ៉ាងម៉េចឲ្យយ៉ាងម៉េចយើងវាអត់ទាន់បានដឹងច្បាស់លម្អិតនៅឡើយទេប៉ុន្តែតាមការសម្ភាសន៍សួរស្រាប់ក្មេងដែលគាត់នៅនោះណាគាត់ប្រាប់ថាទឹកវាលេចចូលពេញទូកហើយកลับលេចចូលទៅផ្លប់តែម្ដងហើយក្មេងខ្លះហ្នឹងក៏គាត់ល អ្នកគាត់ដោះកតាបចេញពីខ្លួនហើយគាត់លោតចេញពីតុនឹងអញ្ចឹងទៅខ្លះទៀតក៏អត់ដោះកតាបចេញពីតុដែរក៏នៅតោងយាយយាយគ្នាពេញនឹងអញ្ចឹងហ្នឹងចា៎នេះស្ថានភាពខ្លះខ្លះដែលក្មេងស្រីម្នាក់ដែលគាត់បាននៅក្នុងរស់ហើយគាត់បាននិយាយនៅក្នុងហេតុការណ៍ហ្នឹងណាបងប្អូនព្រមសរសើរយើងចា៎ហើយមានតែចូលរួមសោកស្ដាយខ្លាំងមែនតើបងប្អូនសម្រាប់ការដែលកាត់ឡើងនៅរឿងរ៉ាវដល់រន្ធត់បែបនេះនៅក្នុងទឹកដៃខាងស្រុកលึกដៃខេត្តកណ្ដាលនេះណាបងប្អូនណាចាហើយឥឡូវនេះដូចជាបាត់ម្នាក់ អូនអ្នកដែលគាត់តាមដានបន្ថែមបន្ថែមថ្មីថ្មីចូលរួមខមមិនទាំងអស់គ្នាផងហើយកុំភ្លេចចូលរួម Share ចែករំលែកទាំងអស់គ្នាខ្ញុំសូមផ្ដាំផ្ញើណាបងប្អូនណាចាអឺអ្នកដែលគាត់នោះនៅជាប់ជាប់ទឹកណាបងប្អូនណាគួរតរៀនหาទឹកឬក៏មិនជាប់ទឹកក៏ដោយយើងរៀនหาទឹកគឺល្អណាបងប្អូនណាគឺល្អប្រកបការหาទឹកគឺជាការហាត់ប្រាណមួយផងចាហើយនៅពេលដែលយើងទៅដើរលេងឬក៏យើងត្រូវឆ្លងទឹកឆ្លងទប់អីចឹងទៅចាយើងចេះหาទឹកទៅគឺជារឿងមួយដ៏ល្អសម្រាប់យើងដែរណាបងប្អូនប្រសិទ្ធិរបស់យើងជាពិសេស ประหยัดประหยัดមែនតើហើយបរិញ្ញាបត្រពួកគាត់អាចចេះហៅទឹកទាំងអស់គ្នាណោះចាអរគុណណាប្រិមសុបជឿនឹងខ្ញុំសូមគ្រប់លាជួបគ្នានៅព័ត៌មានក្រោយក្រោយទៀតបន្តសូមអរគុណ